ដឹងដែរអានេះខាតទៅបងតទៅខ្ញុំអត់ប្រើយើងប្រើទូរស័ព្ទបងហើយយើងប្រើ ហ្នឹងតំយកមកទៅហើយ អឺយកមកបានមួយរយៈដែរយកលក់បានច្រើនជាងដែរ តែនេះប្រហែលគីឡូទៅ គីឡូវា100 150គីឡូជាង អូយងួនណាស់ បាទ ចង់ អាហ្នឹងខ្ញុំនិយាយហ្នឹងនិយាយទាំងសាំងអីទាំងចាក់អីដែរព្រោះគេច្រើនគេនិយាយតែតម្លៃគីឡូ dry weight ទេ dry weight ហ្នឹងន័យថាអត់មានប្រេងអត់មានសាំងអីក្នុងហ្នឹង ពួកអាធ្ងន់ធ្ងន់ហ្នឹងជិះទៅនឹងល្អណាស់ បាទយល់ទៅអ្នកជិះម៉ូតូគេរកម៉ូតូធំស្រាប់ពេកក៏អត់បាក់ជិះដែរ បាទស្រាប់ឯងជិះអាហើ បាទ នេះមានអាភ្លើងសញ្ញោសងហាងឡយទេ វាមានឲ្យមួយសេតមកហ្មងនិយាយ តែហ្នឹងក្រុមហ៊ុនអីក្រុមហ៊ុននេះក្រុមហ៊ុននេះគេបង បាទក្រុមហ៊ុន ពីតពីតហ្នឹងអានហ្មង មានធានាមានអីត្រូវពុយសូហ្មងពុយ ពុយសូធានាប៉ុន្មានឆ្នាំ ធានា2ឆ្នាំ ពុយសូស្អាតណាស់អូអានេះពណ៌វាក្រើមយ៉ាងហ្មងណា បាទអាហ្នឹងគេហៅ matte black step black ស្អាតដល់ពណ៌ វាធ្វើឲ្យតន់អា trend គេអត់ ណាឥឡូវចង្ហាទិញអាពណ៌ឡូឡូយ៉ាងđấy như ta ít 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 như vậy chứ អានេះគុជវាមិនគ្រាប់មកគ្រាប់ អឺអានេះប្រើ Neo Retro Fusion អញ្ចឹងវាមិនមែនប្រើកូចទេ អត់ត្រូវគុជទេ វាប្រើ Matrix LED វាយលើក្រោមយក ជប់លយមកចុះចែកជាវាកាន់តែអាប់ដេតទៀតទេចឹង បាទវានិយាយតែ26ហ្នឹងវាមកឲ្យតន់គេអាចំនួនចេញក្រោយៗហ្នឹងហ្មង បាទ ព្រោះម៉ូតូពួកបុយស្រតាមខ្ញុំដឹងវាអត់ដែលងាយវា upgrade រៀងអីទេវា upgrade តាមប្រព័ន្ធខាងក្នុង system អីវាហ្នឹងវា upgrade ឡើងទៅ ចាអានេះមិនឃ្លុបមានអីណា បាទ អានេះមិនឃ្លុបវាណាមុខអី មានហ្មង ញ៉អូអានេះកលឹះវាចាហើយបើកវាចម្លែកណា បាទវាធ្វើចឹងកុំឲ្យដល់ពេលដែលយើងជិះទៅធ្វើហាជ្រូកប្រហែលជ្រូកអីចឹងណាលេនេះចាក់សាំងតើវាសោចាក់បាទ អានេះចាក់សាំងនៅមុខវិញដល់ពេលអានេះអត់មានកន្លែងចាក់សាំងកន្លែងទៅបាន តែទៅប្រហែលហើយនឹងតែទឹកស្អំ លយណាចាហ្នឹងតលេវាតលេវាមិនក្រប លេមិនពីគ្រាប់ ចុះច្រើនតង់មែននេះកន្លែងស្រេកុងទ័រដែរ បាទ យ៉ាងតម្លៃវាមែន តម្លៃវា3600ចុះដល់3300សម្រាប់ការមក promotion នេះអូ 3300ហើយពលាមួយឆ្នាំហ៎ 2ឆ្នាំ 2ឆ្នាំ បាទ ចុះមកនេះពេលកប់ស្លាកលេខកប់ណា អឺខាងជាងគាត់កັບអស់គឺ លេខកប់ស្លាកលេខកប់ណាអូចា បាទ ចេះស្គាល់កប់ស្លាកលេខ នេះម៉ូតូថ្មីអញ្ចឹងគេអត់រៀបចំឲ្យដាក់លេខគេពេលរៀបចំឲ្យយកគេរៀបចំយកទៅរៀបចំដាក់លេខដាក់អីគាត់ទៅគេមានងานប្រាប់ចាប់សាក់លេខរបស់គាត់ បាទចាម៉ាស៊ីនវាមើលទៅធំណាស់អូយោអូនេះឡូវហ្នឹងណាតែរំណានេះវាប្រើខ្លាយៗពីគេបើគេចាប់ទាញមកចា ហ្នឹងហើយ អានេះចុចមកចាឡោ ប